ឯកឧត្តមអុកសផាន់ស្ថានទូតកម្ពុជាជួយសម្រួលអ្នកជំងឺសង្គ្រោះបន្ទាន់ពីកម្ពុជាជាង 50 ករណីមកបន្តព្យាបាលនៅប្រទេសថៃ Bangkok ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសថៃឯកឧត្តមអុកសោភ័ណបានពន្យល់ប្រាប់តំណាងមន្ទីរពេទ្យសមិទ្ធិវេទអំពីកិច្ចប្រឹងប្រែងរបស់ស្ថានទូតកម្ពុជាក្នុងការជួយសម្របសម្រួលបែបបទរដ្ឋបាលដើម្បីនាំយកអ្នកជំងឺសង្គ្រោះបន្ទាន់ជាង 50 ករណីពីប្រទេសកម្ពុជាមកបន្តការព្យាបាលនៅក្នុងប្រទេសថៃចាប់តាំងពីការផ្ទុះឡើងនៅជំងឺ COVID-19 ការបញ្ចូលរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតបានធ្វើឡើងមានឱកាសជួបពិភាក្សាជាមួយលោកវិជ្ជបណ្ឌិត Saran Intaku នាយករងមន្ទីរពេទ្យ សមិទ្ធិវេទ កាលពីព្រឹកថ្ងៃសុក្រទី 14 ខែសីហាឆ្នាំ 2020 នៅស្ថានឯកអគ្គរដ្ឋទូតកម្ពុជាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគី នៅក្នុងជំនួបឯកឧត្តមអុកសុផាន់បានគូបញ្ជាក់ពីនីតិវិធីផ្លូវការដើម្បីមន្ទីរពេទ្យអាចនាំយកអ្នកជំងឺសង្គ្រោះបន្ទាន់និងអ្នកជំងឺបែបទេសចរចូលមកប្រទេសថៃនិងបានជម្រាបអំពីការយកចិត្តទុកដាក់របស់ស្ថានទូតក្នុងការអនុវត្តសេដ្ឋកិច្ចការទូតផ្ដោតលើវិស័យពាណិជ្ជកម្មវប្បធម៌និងទេសចរព្រមទាំងការជួយយកអាសាប្រជាពលរដ្ឋខ្មែរដែលកំពុងស្នាក់នៅនិងធ្វើការក្នុងប្រទេសថៃប្រមាណជាង 1,000,000 នាក់ ជាការឆ្លើយតបលោកវិជ្ជបណ្ឌិតសារ៉ាន់អ៊ីនតាគូបានថ្លែងអំណរគុណឯកឧត្តមឯកអគ្គរដ្ឋទូតដែលបានចែករំលែកនូវព័ត៌មានអំពីកិច្ចសំខាន់ៗរបស់ស្ថានទូតនិងបានជម្រាបជូនពីសេវាកម្មនិងបច្ចេកវិទ្យថ្មីៗដែលមន្ទីរពេទ្យសមិទ្ធិវេទបាននឹងកំពុងផ្តល់ជូនអតិថិជន បន្ថែមលើនេះនាយករងមន្ទីរពេទ្យរូបនេះក៏បានសន្យាផ្តល់ការពិនិត្យសុខភាពឥតគិតថ្លៃដល់មន្ត្រីការទូតទាំងអស់ផងដែរ